តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសសុកស្រីនាងជាតារាចម្រៀងស្រីមួយរូបដែលមានឈ្មោះបោះសម្លេងជាយូរឆ្នាំណាស់មកហើយដែលពេលកន្លងមកនាងទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនតាមរយៈបទចម្រៀងពីរោះពីរោះទឹកដមសម្លេងផ្អែមស្រទន់ពិសេសគឺរូបសម្រស់របស់នាងផ្ទាល់តែម្ដងជាក់ស្ដែងបច្ចុប្បន្ននេះគេឃើញថាតារាស្រីសុភាពរូបនេះហាក់កំពុងជោគជ័យខ្លាំងតាំងពីផ្លាស់ប្ដូរចូលផលិតកម្មរស្មីហងមាសមកនាងហាក់ទទ
ចាប់ផ្ដើមពីថ្ងៃនេះ ផ្ដល់ខ្លួនដែលបានបង្ហោះរូបភាពនៅក្នុងករណី Facebook ផ្ទាល់ខ្លួនដែលបានតុបតែងខ្លួនប្លែកបានយកផ្កាស្រស់តូចៗពណ៌សយកមកធ្វើជាម៉ូតសក់អមជាមួយនឹងការរៀបចំផ្កាចម្រុះពណ៌នៅជុំវិញខ្លួនឃើញហើយពិតជាស្រស់ស្អាតខ្លាំងណាស់ក្នុងនោះក៏មានការចែករំលែកនិងការកោតសរសើរពីសំណាក់ Fan Fan ជាច្រើនផងដែរដែលឃើញការតុបតែងខ្លួនរបស់នាងបែបនេះ